អរគុណអរគុណស្នងតាបងប្អូនអាចារ្យអរគុណហើយនេះក៏ជាបទចុងក្រោយរបស់នាងខ្ញុំបងអាចារ្យអរគុណជាចុងក្រោយសូមអរគុណដល់បងប្អូនទាំងអស់គ្នាដែលបានមកទស្សនានៅទីនេះតក៏ដូចជានៅតាមខេត្តឋានហើយអរគុណដល់ស្ថានីយទូរទស្សន៍អាស៊ីអគ្នេយ៍ដែលបានផ្តល់ជាជួយនាងខ្ញុំបងអាចារ្យអរគុណ